ហ្វីលីពីនក្រុងតេងនីវីមួយទឹកមកពង្រឹងសម្បត្តិភាពការពីអធិបតេយភាពនៅសម្បត្តិចិនខាងត្បូងប្រធានាធិបតីហ្វីលីពីនលោក Ferdinand Marcos បានអនុម័តដំណាក់កាលទី3នៃការធ្វើទំនើបកម្មយោធាដែលរួមមានការតេងនីវីមួយទឹកដំបូងរបស់ប្រទេសនេះដើម្បីការពីអធិបតេយភាពដែនសមុទ្រនៅក្នុងសម្បត្តិចិនខាងត្បូងដែលยอมយ í ដោយចម្លោះអ្នកនាំពាក្យគងតបជើងទឹកសម្រាប់សម្បត្តិហ្វីលីពីនខាងលិចលោក Roy Trinadad បាននិយាយនៅថ្ងៃប្រហ័សទី1ខែកុម្ភៈថាដំណាក់កាលទី3នៃការធ្វើទំនើបកម្មបានឆ្លោះបញ្ចាំងពីការផ្លាស់ប្ដូរយុទ្ធសាស្ត្រឆ្ងាយពីការការពារផ្ទៃក្នុងទៅជាការពារស្តី្រខាងក្រៅយើងប្រហែលជាមិនមែនជាកងតពជើងទឹកខ្លាំងទេក៏ប៉ុន្តែយើងមានកងតពជើងទឹកដែលនឹងថែរក្សាសិទ្ធិនិងអធិបតេយ្យភាពទឹកដីរបស់យើង លោកបន្តថាដំណាក់កាលទី3នៃផែនការទំនើបកម្មដែលបានកែសម្រួលដើម្បីធ្វើឲ្យវាកាន់តែសមស្របទៅនឹងដំណើរការរបស់ប្រទេសត្រូវបានគេប៉ាន់ប្រមាណថានឹងត្រូវចំណាយអស់2000000លៀនបេសូឬស្មើនឹងប្រមាណ35.620000ដុល្លារឲ្យនឹងត្រូវបានអនុវត្តនៅក្នុងរយៈពេលជាច្រើនឆ្នាំយ៉ាងណាលោកត្រីនីដាត มันអាចនិយាយพลิมๆថាតើមាននាវាមួយទឹកប្រហែលគ្រឿងដែលហ្វីលីពីនមានបំណងចង់បានប៉ុន្តែវាអាចច្រើនជាងមួយគ្រឿងលោកបាននិយាយថាប្រទេសបារាំងអេស្ប៉ាញកូរ៉េនិងអ៊ីតាលីបានបង្ហាញចំណាប់អារម្មណ៍នៅក្នុងការផ្កត់ផ្គងហ្វីលីពីននៅនាវាមួយទឹក ប្រទេសជិតខាងអាស៊ីអាគ្នេយ៍ដូចជាឥណ្ឌូនេស៊ីនិងវៀតណាមមានកវីធីនីវៀមួយទឹករួចហើយអ្នកនាងពាកកងតបជើងទឹកបន្ថែមថាខណៈពេលដែលដំណាក់កាលទី1និងទី2នៃផែនការតំណើភពពាណិជ្ជកម្មរបស់យោធាគឺផ្តោតទៅលើការការពីដែនគោកដូច្នេះហើយដំណាក់កាលទី3នៅក្នុងចំណោមដំណាក់កាលផ្សេងទៀតនិងស្វែងរកដើម្បីបញ្ការសមត្ថភាពយោធានៅសមរភូមិហ្វីលីពីនខាងលិច រដ្ឋមន្ត្រីការបរទេសហ្វីលីពីនលោក Gilberto Teodoro បាននិយាយកាលពីខែមុនថាការចេញយុទ្ធបកោក្រោមដំណាក់កាលទី3នឹងបដោតលើសមត្ថភាពជាច្រើនរាប់ចាប់ពីការយល់ដឹងអំពីដែនដីភាពឆ្លាតវៃសមត្ថភាពរេរាំងនៅក្នុងដែនសមុទ្រនិងលំហអាកាស ការប្រកាសនេះធ្វើឡើងនៅពេលដែលមានភាពតានតឹងកាន់តែខ្លាំងឡើងជាមួយនឹងចិនជុំវិញជំនលោះទឹកដីនៅសមុតចិនខាងត្បូងរដ្ឋធានីម៉ានីលសម្ដៅទៅលើផ្នែកនោះនៃសមុតចិនខាងត្បូងនៅក្នុងតំបន់សេដ្ឋកិច្ចផ្តាច់មុខរបស់ខ្លួនជាមួយសមុតហ្វីលីពីនខាងលិច រដ្ឋធានីពេកាំងនិងម៉ានីលបានសាច់ទឹកដាក់គ្នាយ៉ាងខ្លាំងនៅក្នុងរយៈពេលប្រហែលខែថ្មីថ្មីនេះជំវិញការធ្វើដំណើរចូលជាបន្តបន្ទាប់នៅសមរភូមិចិនខាងត្បូងដែលភាគីនីមួយៗមានការเตรียมទីអធិបតេយភាព ត្រួតស៊ីគ្នារួមទាំងការចាប់ប្រកិនដែលចិនកាយ២ខែធ្នូបានបង្កគ្រោះថ្នាក់ដល់នីវៀដឹកមេតោះហ្វីលីពីនខណៈភៀបតាន់តឹងបន្តកើតមាននៅថ្ងៃអង្គារទី30ខែមករាហ្វីលីពីននិងវៀតណាមបានចោះហាត់តាឡេខាលេខព្រឹងព្រៀងសហប្រតិបត្តិការដែនសមុទ្រដើម្បីជួយគ្រប់គ្រងចំនួនចំពេលមានការកំរឹមកំហែងក្នុងការច្បាមយកសមុទ្រជិនខាំងតំបូងស្ទើរតែទាំងមូលដោយមហាយៈចិន ប Nunca... находidamenteς... ្រតិអាស៊ីទាំងពីរបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងនេះនៅថ្ងៃទី2នៃដំណើរទស្សនកិច្ចផ្លូវការរបស់ប្រធានាធិបតីហ្វីលីពីនលោក Ferdinand Marcos Jr. ទៅកាន់ប្រទេសវៀតណាមកិច្ចព្រមព្រៀងនេះនឹងអនុញ្ញាតឲ្យប្រទេសអាស៊ីអាគ្នេយ៍ទាំងពីរអាចគ្រប់គ្រងជម្លោះនៅក្នុងលំហដែនសមុទ្រដែលជាសសរស្តម្ភនៃពាណិជ្ជកម្មដែលមានតម្លៃជាង3000ពាន់លានដុល្លារកាន់តែប្រសើរ កូរ៉េជម្រាបថាចិនเตรียมตีភិកចរានិងសម្បត្តិចិនខាងត្បូងដែលផ្នែកខ្លះក៏เตรียมตีដល់ហ្វីលីពីនប្រ៊ុយណេมาเลเซียក៏តៃវ៉ាន់វៀតណាមនិងឥណ្ឌូនេស៊ីផងដែរ